បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានវិលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនេតិហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបាទសូមនឹងយកនៅត្រប់ឆ្នាំសំណាងទាំង3បាទការកូនត្របគ្រួសារដែលមានកូនកើតក្នុងឆ្នាំទាំង3នេះនាំភាពចម្រុងចម្រើននិងសុភមង្គលដល់គ្រួសារគឺចាប់តាំងពីថ្ងៃនេះតរៀងទៅបាទគ្រួសារណាដែលមានកូនកើតក្នុងឆ្នាំទាំង3ខាងក្រោមនេះបាទ ឆ្នាំទាំង4បាទជាស្រីបាទឆ្នាំទាំង4ច្រឡំគឺជាកូនមាសកូនពេជ្រដែលនាំសំណាងជួយចម្រុងចម្រើនដល់ក្រុមគ្រួសារក្នុងផ្ទះដែលមានភាពកក់ក្តៅនិងត្រជាក់ត្រជុំសុខដុមរមនាសុភមង្គលជាមួយគ្នាជារៀងរហូតចាសសម្រាប់ពុកម៉ែបងប្អូនដែលមានកូនបាទមិនថាពុកម៉ែបងប្អូនខ្លួនឯងក្តីឬក៏មានកូនចៃមនុស្សជាទីស្រឡាញ់របស់យើងដែលកើតនៅក្នុងឆ្នាំទាំង4នេះសូមជួយខមមិនលេខសំណាងរបស់គាត់បាទ សូមជួយខមមិនលេខសំណាងរបស់គាត់ដើម្បីឲ្យពួកគាត់ទទួលបាននៅពរជ័យពីព្រះត្រពះព្រះលាភព្រះសំណាងហើយនិងប្រកបកិច្ចការងារអ្វីៗបានសម្រេចហើយក៏ជាបង្គោលនិងជាសំណាងនៅក្នុងក្រុមគ្រួសាររបស់ផងដែរបាទអញ្ចឹងក៏មកខាត់ពេលយូរតទៅជាមួយនឹងអ្នកកើតឆ្នាំទាំង4នេះសូមខមមិនលេខសំណាងបាទសូមខមមិនលេខសំណាងរបស់ពួកគាត់នេះមួយហើយតាមដានសម្រាប់ដូចតទៅថាតើឆ្នាំទាំង4នោះស្ថិតនៅក្នុងឆ្នាំណាខ្លះ ទី1គឺឆ្នាំឆ្លូវបាទឆ្នាំឆ្លូវសំខាន់លេខ776បាទ776តាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាកូនឆ្នាំគោត្រូវបានគេចាត់ទុកថាជាផ្កាយសំណាងរបស់គ្រួសារមនុស្សភាគច្រើនដែលកើតក្នុងឆ្នាំនេះមានបុគ្គលិកលក្ខណៈដែលអាចទុកចិត្តបានពួកគេរស់នៅប្រកបទៅដោយភាពវិជ្ជមានយកចិត្តទុកដាក់ចំពោះមនុស្សជុំវិញខ្លួនបាទ ឫសិចនេះបាទជាមនុស្សមានភាពក្លាហាននិងយុទ្ធសាស្ត្រល្អក្នុងនាមជាមនុស្សពេញវ័យអ្នកកាត់ឆ្នាំគូមិនត្រឹមតែរីកចម្រើនលើវិថីអាជីពប៉ុណ្ណោះទេថែមទាំងអាចជួយសមាជិកគ្រួសារដោះស្រាយការលំបាកនិងបន្តការងារថែមទៀតផងបាទអញ្ចឹងពិតជាល្អមែនទែនសម្រាប់អ្នកដែលកាត់ឆ្នាំគូបាទសូមខមមិនលេខ 776បាទទី2គឺឆ្នាំមមែបាទឆ្នាំមមែសូមខមមិនលេខ 851 បាទជាលេខនាំសំណាង លេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាណាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាអ្នកកើតឆ្នាំពុពែមានចរិតស្លូតបូតនិងចិត្តល្អទៀងត្រង់ពួកគេគួរឲ្យស្រឡាញ់ណាស់មិនចេះនាំទុកសាងបញ្ហាដល់ឪពុកម្តាយឡើយបុគ្គលនេះមានចិត្តស្រឡាញ់ចេះយកចិត្តទុកដាក់នឹងអ្នកដទៃសម្រាប់ពួកគេគ្រួសារគឺជារឿងដ៏សំខាន់បំផុត ឆ្នាំពុពែជាឆ្នាំដែលនាំសំណាងដល់មាតាបិតារុករៀងរបស់ពួកគេជួយឲ្យគ្រួសារកាន់តែរីកចម្រើនឪពុកម្តាយមានភាពរុងរឿងសម្បូរសប្បាយនិងមានភាពកក់ក្តៅនៅក្នុងគ្រួសារជារៀងរហូតតទៅផងដែរបាទអញ្ចឹងសូមគំភ្លេចខមមិនលេខ 806បាទទី3ឆ្នាំរកាបាទឆ្នាំរកាសូមខមមិនលេខ 785បីបាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពួកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា តាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាការផ្ដល់កំណើតដល់កូនក្នុងឆ្នាំរកាគឺស័ក្តិសមជាពិសេសសម្រាប់ឪពុកម្ដាយដែលប្រកបមុខរបររកស៊ីជួញដូរការកាត់កូននាំសំណាងដល់គ្រួសារលាភសំណាងរបស់ឪពុកម្ដាយកាន់តែមានខ្យល់អាកាសបរិសុទ្ធល្អសម្រាប់ក្រុមគ្រួសារនិងមានសុភមង្គល អ្នកឆ្នាំមន់ជាមនុស្សឆ្លាតប៉ិនប្រសប់មានទ្រព្យសម្បត្តិពោពេញទៅដោយពរជ័យ កូនឆ្នាំមន់នាំសំណាងដល់គ្រួសារធ្វើឲ្យមនុស្សជាច្រើនកោតសរសើរជីវិតមន់បាទជីវិតក្នុងគ្រួសារមន់នឹងកាន់តែស្រស់ស្អាតនិងសប្បាយមានសុភមង្គលជាមួយគ្នាជារៀងរហូតតទៅផងដែរបាទអញ្ចឹងសូមគំភ្លេចខមមិនលេខ 705បីបាទឆ្នាំទី4បាទគឺឆ្នាំកូនពៅគេគឺឆ្នាំរួងបាទឆ្នាំរួងសូមខមមិនលេខ 604បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា ហោរាសាស្ត្រលោកបានទស្សន៍ទាយថាចាប់ពីពេលកើតមកអ្នកឆ្នាំនេះបានទទួលពរជ័យច្រើនពីព្រះជាម្ចាស់នៃសំណាងតាមក្រោយរាសីនេះមានរាសីល្អមានលាភសំណាងក្នុងគ្រប់វិស័យជាពិសេសកូននាគដែលកើតក្នុងខែកុម្ភៈមីនាមេសាកក្កដានិងសីហានឹងនាំមកនៅពរជ័យសិរីសួស្តីជ័យវិមង្គលវិបុលសុខដល់ក្រុមគ្រួសារ រាសីនេះមានការគាំទ្រពីសំណាក់មនុស្សថ្លៃថ្នូរមានការអប់រំល្អមានមុខរបរជោគជ័យនិងធ្វើឲ្យគ្រួសារល្បាញ់ល្បីពេញសកលលោកឆ្នាំរួងនាំលាភសំណាង
nâng nom sâm nang đặc công cơ sở phiệp cọ đại chơi môi nâng nẹt đất tây bữa đam mê để xây nên nâng căn tam miền phiệp chấm đông chấm ran đường riêng sập bờ sập bài chơi riêng là hồ tơ tây phong đại bản chẳng xong công play khơ mà đây bầm môi rồi hà buôn bán chứ trong mình chăm đi cam vị thi nên ti hara sa phải chăm thay nên khôn ông billy ở cả bên này khi nhóm được cả nạc nhà ban xong prasat thì bỏ chạy sẽ đầy sụt đầy chạy dầm mang cùl đào bộc mai bằng phôn đại ca nên khôn ông chín năm tiếng buồn này ai chút tên nên sẽ đầy sốc sẽ đầy chầm rán can trop can đẹp can vô prathna bay bay xong ai ban xong lại đối sẽ đầy prathna khi nhóm được cả nạc nhà ban xong quạt phải bằng cùm lìa xong chầm đẹp lìa nâng xong o con